អ្នកជំនួញរដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson បាននិយាយថាការពាក់ម៉ាស់នឹងខ្លាចជាកាតព្វកិច្ចសាធារជាតិថ្មីនៅតាមហាងទំនេញនិងសេវាធ្វើដំណើរសាធារណៈនានានៅក្នុងប្រទេសអង់គ្លេសចាប់ពីសប្តាហ៍ក្រោយតទៅជាផ្នែកមួយនៃវិធានការប្រឆាំងនឹងវីរុស COVID-19 បំផ្លាញថ្មី Omicron នេះបាទតាមការចេងផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃអាទិត្យទី28ខែក ვი ត្តាឆ្នាំ2021បាទតាមលោក Boris Johnson ការធ្វើតេស្តតង់ ថា PCR សម្រាប់មនុស្សគ្រប់រូបដែលចូលមកក្នុងចក្រភពអង់គ្លេសក៏នឹងត្រូវដាក់ឲ្យអនុវត្តផងដែរហើយរដ្ឋអ្នកដែលមានជាប់ពាក់ព័ន្ធនឹងករណីឆ្លង virus បំផ្លាញថ្មី Omicron នឹងត្រូវតម្រូវឲ្យធ្វើចតាលេស័កទោះជាបានចាក់វ៉ាក់សាំងបង្ការពេញលឹងរួចរាល់ហើយក៏ដោយលោកបានបន្តថាវិធានការទាំង lain នឹងត្រូវអនុវត្តជាបន្តឥតឈប់នងការជាបង្ការទុកជាមុនប៉ុន្តែនាយករដ្ឋមន្ត្រីអង់គ្លេសរូបនេះអះអាងថាប៉ុនណោះឲលក្នុងឆ្នាំ ២021នឹងមានលក្ខណៈល្អប្រសើរជាងកាលពីឆ្នាំ2020ក៏បញ្ជាក់ថាការប្រកាសរបស់លោកបូរិជនសិនធ្វើឡើងបន្ទាប់ពីអញ្ញាធិសុខាភិបាលចក្រភពអង់គ្លេសនៅយប់ថ្ងៃស ալ ចុងសប្តាហ៍នេះបានប្រកាសឲ្យដឹងថាមនុស្ស២នាក់ត្រូវបានរកឃើញថាឆ្លងវីរុស COVID-19 បំផ្លាញថ្មីអូមីក្រុននៅទីនោះរដ្ឋមន្ត្រីសុខាភិបាលអង់គ្លេសលោកសាជីតចាវីតបានបញ្ជាក់ថា ពីភ្នាក់ងារសន្តិសុខសុខាភិបាលអង់គ្លេសបានរកឃើញករណីវិរុសបំផ្លាញថ្មីខាងលើនៅទីក្រុងឆេមហ្វតនិងនៅទីក្រុងណតធីងហាមលោកចាវិតបានបញ្ជាក់ថាករណីទាំងពីរគឺធ្ងន់គ្នាហើយពួកគេព្រមទាំងក្រុមក្រសាសក compung អនុវត្តពិធីនការចាត់តារិក្សាគណៈការធ្វើតេស្តបន្ថែមនិងការស្វែងរកអ្នកពែព័ន្ធក compung តែប្រព្រឹត្តទៅកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ